សេចក្តីជូនដំណឹងស្តីពីស្ថានភាពធាតុអាកាសប្រចាំថ្ងៃ បើយោងតាមក្រសួងធនធានទឹកនិងឧតុនិយមដែលបានជូនដំណឹងនៅថ្ងៃទី26ខែវិច្ឆិកានេះ បានឲ្យដឹងថា របបខ្យល់មូសុងឦសានបក់លើសមុទ្រចិនខាងត្បូង អាងទន្លេមេគង្គ សមុទ្រកម្ពុជា សមុទ្រអាន់ដាម៉ាន់ និងលើព្រះរាជាណាចក្រកម្ពុជា ដែលស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី26ដល់ទី28ខែវិច្ឆិកាឆ្នាំ2025 មានលក្ខណៈដូចតទៅ។ តំបន់វាទំនាប សីតុណ្ហភាពមធ្យមអបបរមា20អង្សាសេ និងសីតុណ្ហភាពមធ្យមអតិបរមា30អង្សាសេ ខ្យល់បក់ពីទិសឦសាននិងបូ មានល្បឿនមធ្យម5ម៉ែត្រក្នុង1វិនាទី បណ្ដាលឲ្យខេត្តបន្ទាយមានជ័យ បាត់ដំបង ពោធិ៍សាត់ កំពង់ឆ្នាំង សៀមរាប កំពង់ធំ កំពង់ចាម ត្បូងឃ្មុំ ព្រៃវែង កណ្ដាល តាកែវ ស្វាយរៀង ភ្នំពេញ ពុំមានភ្លៀងធ្លាក់នោះទេ។ តំបន់ខ្ពង់រាប សីតុណ្ហភាពមធ្យមអបបរមា19អង្សាសេ និងសីតុណ្ហភាពមធ្យមអតិបរមា28អង្សាសេ ខ្យល់បក់ពីទិសឦសាននិងឧត្តរ មានល្បឿនមធ្យម5ម៉ែត្រក្នុង1វិនាទី បណ្ដាលឲ្យខេត្តកំពង់ស្ពឺ ប៉ៃលិន ឧត្តរមានជ័យ ព្រះវិហារ ក្រចេះ ស្ទឹងត្រែង រតនគិរី មណ្ឌលគិរី ជួរភ្នំដងរែក និងតំបន់ជួរភ្នំក្រវាញ ពុំមានភ្លៀងធ្លាក់នោះទេ។ តំបន់មាត់សមុទ្រ សីតុណ្ហភាពមធ្យមអបបរមា20អង្សាសេ និងសីតុណ្ហភាពមធ្យមអតិបរមា30អង្សាសេ ខ្យល់បក់ពីទិសឦសាននិងអាគ្នេយ៍ មានល្បឿនមធ្យម4ម៉ែត្រក្នុង1វិនាទី បណ្ដាលឲ្យខេត្តកោះកុង ព្រះសីហនុ កំពត កែប និងជួរភ្នំបូកគោ ពុំមានភ្លៀងធ្លាក់នោះទេ។ រលកសមុទ្រមានកម្ពស់មធ្យមអបបរមា0ម៉ែត្រក្បៀស50សង់ទីម៉ែត្រ និងកម្ពស់មធ្យមអតិបរមា1ម៉ែត្រក្បៀស50សង់ទីម៉ែត្រ អាស្រ័យដូចបានជម្រាបជូនខាងលើ។ សូមសាធារណជនទទួលជ្រាបជាព័ត៌មាន។